បាទសូមជម្រាបសួរលោកលោកស្រីទីនឹងកញ្ញាជាទីមេត្រីបងប្អូនសិស្សសិស្សទាំងឡាយជាទីរាប់អានថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញហើយជាមួយនឹងការបង្រៀនភាសាអង់គ្លេសសម្រាប់អ្នកមិនទាន់ចេះសោះឬក៏ចេះខ្លះបាទណាអូខេអញ្ចឹងក៏ប៉ັດតាមមុនខ្ញុំចាប់ផ្ដើមបង្រៀនបាទណាសូមឲ្យលោកអ្នកនឹងជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំម្នាក់មួយផងអូខេហើយក៏ដូចជាតាមរយៈ Page របស់ខ្ញុំផងដែរបាទណាជួយ Like ជួយ Share បាទណាជាការលើកទឹកចិត្តអូខេអញ្ចឹងដើម្បីកុំឲ្យខាតបង់ពេលវេលាបាទណាថ្ងៃនេះខ្ញុំបង្រៀនពីដល់លោកអ្នកអូខេសម្រាប់អ្នកមិនទាន់ចេះសោះបាទណាឬក៏ចេះខ្លះនោះឯងអញ្ចឹងត្រៀមបិចត្រៀមសៀវភៅទៅហើយ spell ទាំងអស់គ្នាសរសេរទាំងអស់គ្នាអូខេអញ្ចឹងពាក្យទី1ដែលខ្ញុំត្រូវបង្រៀននៅថ្ងៃនេះបាទណាយើងមើលទាំងអស់គ្នាតើមានពាក្យអីបាទដើមនៃពាក្យថាអក្សរអីបាទ F I L E បាទអញ្ចឹងយើងទៅមើលសេកទាំងអស់គ្នាបាទថ្នាក់ពាក្យជានាមបាទណា F I L E F បាទនេះមានន័យថានេះគឺជាការសរសេរនេះគឺជានិមិត្តរូបនៃការបញ្ចេញសម្លេងបាទណាអានថា file អាន file ហើយសម្លេងល file អូខេយើងបកប្រែថាដៃឆាបតើណាដៃឆាបដៃឈូសនោះឯងណាដៃឆាបចេញឧទាហរណ៍មួយបាទណាហើយខ្ញុំដាក់ជាឧទាហរណ៍មក I use the file to make the edges smooth អូខេឃើញណាខ្ញុំប្រើប្រាស់ដៃឆាបបើយើងអាចបកប្រែណា I use the file to make the edges smooth អូខេខ្ញុំប្រើប្រាស់ដៃឆាបបានន័យថាយើងតែងតែប្រើប្រាស់ដៃឆាបដើម្បីធ្វើឲ្យគែមហ្នឹងរលោងគែមក្រែគែមអីក៏ដោយយើងយកដៃឆាបហ្នឹងយកមកឆាបទៀតណាអូខេអញ្ចឹង file ហ្នឹងបកប្រែថាដៃឆាបអូខេដៃឆាបបាទណាបាទដៃឆាបទី2គឺយើងនឹងរៀនពីអីទៀតបាទ F I N D បាទអញ្ចឹងយើងបញ្ចេញសម្លេងថាម៉េចទៅបាទទៅមើល phonetic symbol អូខេអញ្ចឹងនេះគឺជា verb ណាជា verb for I find នឹងណា find ហើយសម្លេងដាក់ find អូខេបកប្រែថាស្វែងរកអូខេស្វែងរកចឹងហើយឧទាហរណ៍មក Where you have got the find មកបានដែរខ្លីណា I can't find my cat អូខេខ្ញុំរកឆ្មារបស់ខ្ញុំអត់ឃើញទេបាត់ហើយណាអូខេអញ្ចឹងយើងបកប្រែតែស្វែងរកបាទណា find តើអត់មានទៅជា find សុខសប្បាយណាផ្សេងណា find ខ្ញុំមិនអាចស្វែងរកឆ្មារបស់ខ្ញុំអត់ទេ I can't អាមេរិកកាំងយើងអាន can't អង់គ្លេសយើងអាន can't ណាអូខេអញ្ចឹងយើងថាបកប្រែថាខ្ញុំមិនអាចស្វែងរកឆ្មារបស់ខ្ញុំអត់ទេរកអត់ឃើញណាអូខេអញ្ចឹងយើងចូលទៅដល់ទី3បាទណាបាទទី3យើងបង្រៀនពាក្យថាអី F L A T អានទៅបាទណាប្រកបទៅ F L A T យើងបញ្ចេញសំឡេងទៅមកទៅបាទ flat អូខេថ្នាក់ពាក្យជានាមណា flat F
L A T បាទរៀនប្រកបអញ្ចឹងហើយប្រកបទៀតបាទណា spell បាទណាជាងយើងបកប្រែតែផ្ទៃរាបស្មើឬក៏សប៉ែតណាបាទផ្ទៃរាបស្មើឬក៏សប៉ែតបាទណាអញ្ចឹងគេឧទាហរណ៍ថា points are around and flat flat ទៅនេះបាទណាជា adjective បាទជា adjective តទៅសេចេះវិញណាអូខេអញ្ចឹងយើងបកប្រែថាកាក់ជាទូទៅគឺរាងមូលហើយនឹងសប៉ែតកាក់ដែលយើងប្រើរងថ្ងៃនេះរាងមូលសប៉ែតហ្នឹងណាយើងអាចប្រើយ៉ាងណា flat អូខេ coins around and flat អូខេចូលដល់ទី4ទី4គឺយើងបង្រៀនពីថាអីបាទអញ្ចឹងយើងមកមើលទាំងអស់គ្នា F L W O R យើងចេះសម្លេងថាម៉េចទៅអូខេ floor យើងបកប្រែថាម៉េចទៅបាទនេះជានាមសិនណា floor បកប្រែថាអត់ណា floor ហ្នឹងហើយមួយទៅបកប្រែថាជាប់ហ្នឹងអញ្ចឹងហើយ don't I spit on the floor អូខេ floor don't spit on the floor កុំស្ដោះទឹកមាត់ទៅលើឥដ្ឋបកប្រែចឹងណាកុំស្ដោះទឹកមាត់ទៅលើឥដ្ឋអញ្ចឹង spit នេះបកប្រែថាស្ដោះទឹកមាត់អូខេ spit on my head កុំស្ដោះលើឥដ្ឋស្ដោះដាក់ក្បាលវិញជាប្រែទី5ណាអូខេទី5យើងមានពាក្យមួយទៀតគឺ F O R K អូខេតើ F O R K យើងចេញសម្លេងថាម៉េចអញ្ចឹងយើងទៅមើល phonetic symbol អូខេជា noun ណា fork អូខេអណា fork F O R K យើងបញ្ចេញសម្លេងថា fork យើងបកប្រែថាសមspoon ស្លាបព្រានោះឯងណាអូខេអញ្ចឹងសមណាដាក់មកបាទ I never use បាទ fork ចាខ្ញុំមិនដែលប្រើ fork អីទេណាដាក់តែ spoon នេះលឿនហ្មងណាអញ្ចឹងខ្ញុំមិនដែលប្រើប្រាស់សមដើម្បីហូបបាយអីទេប្រើតែ spoon ណាបាទ spoon ហ្នឹងឯងអូខេអញ្ចឹងយើងផ្សំបន្តមកទៀតបាទណាអញ្ចឹងយើងបានទី5ណាសុំបន្តមកទៀតបាទសូមជួយបាទណាបាទអ្នកទាំងនេះបាទណាជួយ subscribe ផងអូខេជាការលើកទឹកចិត្តអូខេអញ្ចឹងដល់ទី6បាទទី6គឺបង្រៀនពីអីទៀតបាទអូខេ F O R G E T យើងបញ្ចេញសម្លេងថាម៉េចយើងមើលទាំងអស់គ្នាតើតាហ្នឹងមកច្បាស់ណា forget and forget មាន and forget អីទេណា forget ចឹងណាសម្លេងយើងមើលសម្លេងណាសម្លេងចុចនៅចំណុចទី2អញ្ចឹងអានេះលឺជាងគេ forget អូខេបកប្រែថាម៉េចបាទវាជា verb ជាងយើងបកប្រែថាភ្លេចយើងជួនណាយើងបែកមិត្តភក្តិយូរយើងអាចប្រើពាក្យថា I forget his name អូខេខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយអូខេ I forget his name បាទអូខេខ្ញុំភ្លេចឈ្មោះរបស់គាត់បាត់ហើយ
ok chừng những đo tí bọc tí được đó rồi tí bọc tí chừng chừng bằng riêng tí ấy tiếp à xung bật tỏ chừng bằng riêng tí tha và free mà xây tới free nữa ok chừng dùng chừng lấy free nữa F A W E như bên trên xem lên thả free vậy đó và chẳng cứ chi ấy adjective con á còn niệm chẳng free nó bộ prai thả sẽ đây thế sẽ đây chẳng như ô tì họ nó America is a free country. Ok. American គឺជាប្រទេសសេរីមួយ Ok. America is a free country. Country ជាង free នឹងបកប្រែថាសេរីណា American គឺជាប្រទេសសេរីមួយ Ok. ជាងយើងចូលដល់ទី5ទី8បាទទី8យើងរៀនពីថា F R O M ហើយនេះសិតតែ F ទាំងអស់បាទណាបាទពាក្យវាសាមញ្ញអូខេណាពាក្យវាជា preposition ជាងយើងមើល F R O M យើងបញ្ជាសំឡេងថា from អូខេសំឡេងបាទ from បកប្រែថាមកពីអញ្ចឹងណាអូខេអញ្ចឹងឧទាហរណ៍ថា am from Cambodia Okay I'm from Cambodia ខ្ញុំមកពីប្រទេសកម្ពុជា Okay I'm from Cambodia ខ្ញុំមកពីប្រទេសកម្ពុជា Okay កម្ពុជាចុះ from ណា Okay ទី9គឺយើងរៀនពាក្យថា F U double N Y Okay យើងបញ្ចេញសំឡេងថាម៉េច Funny Okay Funny Okay F U double N Y យើងបញ្ចេញសំឡេងថា funny មែនទេណាយើងអានថា funny Okay មកប្រែថារីករាយក៏ប្លែកអញ្ចឹងទៅតែណាអញ្ចឹងហើយបាទ Your face look funny Okay មុខរបស់អ្នកមើលទៅដូចជាក៏ប្លែកណា Your face looks funny ក៏ប្លែកណាយើងអាចប្រើពាក្យថាក៏ប្លែកយើងក៏បានដែរអូខេប្រើអូខេមួយបើហើយចុងក្រោយណាយើងរៀនបានតែ10អីបានទេកុំរៀនច្រើនទៀត10មកមេរៀនបាទមកវីដេអូ10ទៅទៅណាគ្នាវាច្រើនអូខេហើយចុងក្រោយយើងបង្រៀនពីពាក្យអី F L A G បាទគឺយើងចេញសំឡេងថាម៉េចបាទចុងក្រោយ flag សំឡេងកនៅខាងចុង flag បកប្រែថាទុំអញ្ចឹងដល់ national flag ហ្នឹងទុំជាតិអញ្ចឹងឧទាហរណ៍ថាហើយ how many colors does Cambodia national flag have Okay ជាងដាក់ how many colors
Does Cambodia national flag have បាទទង់ជាតិកម្ពុជាមានប្រមាណពណ៌យើងអាចនិយាយថា it ចាំមក has 3 color blue red and white អូខេចឹងណាទង់ជាតិតើទង់ជាតិកម្ពុជាមានប្រមាណពណ៌មាន3ពណ៌ខៀវបាទទេណាបាទ blue red white ខៀវក្រហមសអូខេអញ្ចឹងវីដេអូមួយនេះគឺសន្មតតែចប់ប៉ុណ្ណាហើយក៏សូមអរគុណចំពោះលោកអ្នកដែលបានជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំអរគុណហើយអរគុណទៀតសូមអរគុណសូមជម្រាបលា